哦，怎么说么哎？នំកៅអ្នកម៉ែគាត់ផ្ញើមកអ្នកមីងអូមីងអរគុណឲ្យក្មួយហើយក៏អរគុណដល់បងស្រីផងដែរមើលទៅដូចជាតំណងឆ្ងាញ់ហ្នឹងអញ្ចឹងចាំខ្ញុំយកក្រដាសចានឲ្យចុះណាលោកស្រីដូចជាអត់ឃើញលោកវ៉ាយុហើយជារវល់នៅចំការហើយមើលទៅបានជាមិនដែរស្រីឃើញមុខមាត់សោះអូគេអត់បានទៅចំការទេគឺគេទៅភ្នំពេញហើយគេមិនទាន់មកទេបែរជាអាទិត្យក្រោយទៅគេមកដល់ណានួនស្មានតែមកវិញទៅហើយលោកវាយុនេះទៅភ្នំពេញទៅអីយូរម្ល៉េះណភ្នំពេញគ្មានអីគួរចង់រស់នៅផងយូរយូរមើលតែក្មួយដូចជាមានរឿងអីក្នុងចិត្តមែនទេស្នាមញញឹមដូចជាក្រៀមក្រំហើយបើមានរឿងអីលាក់ក្នុងចិត្តក្មួយអាចនិយាយបានទេនិយាយចេញមកក្រែងលោកបានធូរខ្លះណាខ្ញុំក៏អត់យល់អារម្មណ៍ខ្ញុំពេលនេះដែរមីងអត់ដឹងនិយាយម៉េចឲ្យមីងយល់ទេរក្សារក្សាគឺជាផ្កាដ៏ស្រស់ស្អាតកុំធ្វើខ្លួនទៅជាផ្កាសពូនអញ្ចឹងណាផ្កាសពូនណាចុងក្រោយត្រូវក្អួតសៀមស្លាប់ដើម្បីបញ្ជាក់ចិត្តស្មោះព្រោះតែលាក់ទុកមិនហ៊ានហាស្ដីចង់ឲ្យកយល់ពីចិត្តខ្លួនឯងមែនទេហ่าលោកស្រីមែនហើយអ៊ំសាយគាត់និយាយត្រូវបើក្មួយមានរឿងអីពិបាកក្មួយនិយាយចេញមកបើអាចនិយាយបានកុំស្ងំលាក់ទុកតែម្នាក់ឯងអញ្ចឹងខ្ញុំអត់មានរឿងអីមិញកាលពីយប់មិញខ្ញុំយល់សពអខក់នេះមកពីក្នុងភូមិយើងច្បុកច្បល់ហើយបានជាខ្ញុំបារម្ភប្រហែលជាមិនអីនេះមកពីខ្ញុំគិតច្រើនហើយរក្សាកុំគិតអីច្រើនពេកការយល់សប់វាគ្រាន់តែជាការសម្មាសម័យតែប៉ុណ្ណោះវាគ្មានអីជាការពិតទេក្មួយកុំយកវាមកគិតច្រើនពេកហើយអ្វីដែលក្មួយគិតនោះគឺសម្ដីរបស់ធីរៈមែនទេប្រហែលជាការពិតហើយលោកស្រីមិនឲ្យអ្នកណាបារម្ភមិនយ៉ាងកើតមកទៅធ្វើការនៅភ្នំពេញមិនតន់ទាំងបាននិយាយគ្នាអីផងក៏ទៅបាត់ទៀតការងារគ្រោះថ្នាក់នៅចម្ពោះមកមិនឲ្យគេបារម្ភមិនលោកស្រីគេត្រូវតែបារម្ភហើយសុខភាពជាចម្បងនួនមិញនួននិយាយថាធីរៈគេទៅធ្វើការទៅភ្នំពេញតើគេទៅធ្វើការអីចាគឺលោកធិរៈទៅធ្វើការនៅភ្នំពេញប៉ិតមែនតែជាការងារអីអីនួនអត់ដឹងផងព្រោះលោកមេភូមិអត់ឲ្យប្រាប់មានបញ្ហាអីមែនមីងអត់មានអត់មានអីទេមួយ